ថ្ងៃនេះគឺសតៃរបស់ពិសេសម្ដងមានជុំកន្លងបាទកញ្ចក់ខ្លាបាទកញ្ចក់ខ្លាធំនឹងព្រះអង្គសាងពីធ្លុកមាននឹងពួនបាទព្រះអង្គចាយនឹងព្រះអង្គត្រង់នេះបាទសម្រាប់បងប្អូនដែលពេញចិត្តស្រឡាញ់នឹងវត្ថុស័ក្តិសិទ្ធិខ្មែរបាទសូមជួយ like និង share បាទដើម្បីជាការចែករំលែកសម្រាប់ឲ្យបងប្អូនបានសិក្សាស្វែងយល់ពីវត្ថុស័ក្តិសិទ្ធិខ្មែរនិងរបស់សុទ្ធបាទរបស់សុទ្ធនិងសុទ្ធបាទបាទបងសេះណាបាទនេះជាកញ្ចក់ខ្លាធំបាទខ្នាត7.4 លីបាទ7.4 លីបាទគឺធំមែនតើបាទវែងជាង4ផ្នែកដៃខ្ញុំទៀតបាទអញ្ចឹងខ្នាត7.4លីគឺខ្នាតធំមែនតើបាទបាទជីកអង្គកញ្ចក់ខ្លាធំនេះកញ្ចក់បាទបាទធំណាស់បងប្អូនបាទពិសេសស្អាតបាទសាច់ស្អាតណាស់បាទបាទខ្នាត7.4លីពិតជាកម្រមែនទែនបាទបាទពិសេសស្អាតបាទចំណែកនេះវិញគឺជាជុំកន្លងបាទបាទថ្នាយជុំកន្លងបាទរបស់ជុកព្រៃបាទជុំកន្លងបាទមានដោះម្រះបាទដោះម្រះស្អាតមែនទែនបាទតាន99%បាទបងប្អូនណាទម្រង់នាគបាទទម្រង់ស្ដេចនាគរាជបាទជាម្រះបងប្អូនបាទស្អាតណាស់បាទសាច់ស្អាតធំសាច់តាន99%បាទតម្រងស្ដេចនាគរាជបាទណាជុំពិសេសបាទគឺជុំកន្លងនេះគឺពិសេសថាតម្រងមើលទៅរូបរាងដូចជានាគរាជហ្នឹងណាបាទដល់ម្រះស្អាតទៅបាទដល់ម្រះបាទពេញចិត្តមានអិស័យអាចជាយកទៅថែអិសាបាទជុំគឺបកកែខាងការពារបាទខាងការពារគឺពិសេសណាការពារស្នែរកស៊ីបាទប៉ុន្តែអ្វីដែលពិសេសសម្រាប់ផ្នែកគឺការពារបាទជុំកន្លងមួយនេះគឺស្អាតមែនទែនបងប្អូន
មានស្នាមប្រេះស្នាមបែកស្នាមតអីគេបានគឺជុំស៊ីនមកពិសេសណាស់បាទនេះជាព្រះអង្គប្រនិកត្រង់ត្រឿងបាទបាទព្រះអង្គប្រនិកត្រង់ត្រឿងបាទសាងពីភ្លុកមាននិងពួនមកបាទនេះនិងពួនភ្លុកនៅជាប់នៅនឹងគ្រូព្រះអង្គបាទបាទសាច់ភ្លុកក្រាស់មកសាច់ព្រុកក្រាស់ស្អាតមែនទែនមកបាទនេះជានិងពួនភ្លុកបាទនេះបងប្អូនមកនិងពួនបាទពិសេសណាទឹកដៃចម្លាក់ស្អាតបាទព្រះអង្គជាទម្រង់ព្រះអង្គប្រនិកទងគ្រឿងបាទមានដោះនឹងពួនមកគឺពិសេសបាទនេះជាព្រះអង្គកំចាយបាទព្រះអង្គកំចាយមានភ្លុកដែរបាទសារពីភ្លុកបាទមាននឹងពួនមកនេះនឹងពួននៅពួនព្រះអង្គបាទព្រះអង្គកំចាយបាទសោកប្រាក់រួចបាទនេះជានឹងពួនភ្លុកបាទបាទនឹងពួនដុំនេះវិចិត្រសាបាជុំស្អាតបងបាអរគុណបងអរគុណបាជុំគឺជុំពិសេសបាមានតម្រងស្ដាច់នៀកតម្រងមើលទៅដូចនៀកមែនតើបាបាកញ្ចក់នេះក៏ពិសេសដែរបា7.4 លីគឺខ្នាតតែកម្របំផុតណាខ្នាតធំមិនហ្នឹងគឺកម្រខ្លាំងណាស់បាទសូមជួយ like និង share បាទសម្រាប់ជាការចែករំលែកណាបាទនេះជាភ្លុកបាទស្រោប platin បាទស្រោប platin បាទស្អាតមែនតើបាទភ្លុកសោប្លាទីនណាបាទនេះបងប្អូនពាក់គឺភ្លុកតំណាងឲ្យភាពត្រជាក់ត្រជុំបាទពាក់លើឫស្សីអញមានលៀបជ័យបាទសម្បូរលៀបជ័យច្រើនបាទនេះក៏ជាភ្លុកដែរបាទខ្សែកម្មភ្លុកខ្នាត14លីបាទមានរុក្ខសត្វទីស៊ីវបាទបាទស្អាតដែរ410ឌីបាទដៃមនុស្សប្រុសពាក់ទៅគឺស័ក្តិសមតែមកជាព្រះអង្គភ្លុកបាទព្រះអង្គសាងពីភ្លុកព្រះអង្គប្រនិកទុំគ្រឿមានដោះនឹងពួននៅព្រះអង្គកំចាយបាទ
្នាតភ្លុកប៉ិនទេបាទបាទនេះជាជំនឿបាសាពីភ្លុកសាងពីភ្លុកបាសាងជារូបនាគរាជបាទបាទទឹកដៃចម្លាក់ស្អាតមែនតើបាទដាំពេជ្ររួចបាទបាទជំនឿនាគរាជពំពេជ្របាទនៃពេជ្រទឹកដៃចម្លាក់ស្អាតហ្នឹងបាទជំនឿរូបនេះបាទមានតែ2ទេបាទបាទដាំពេជ្រជាស្រេចបាទពិតជាស្អាតមែនទែនបាទនេះក្រេតនេះគឺមើលទៅគឺកាចមែនទែនបាទស្អាតទេបាទមនុស្សស្រីក៏ពាក់បានមនុស្សប្រុសក៏ពាក់បានដែរបាទនេះក្រេតបាទតំណាងឲ្យលើកវិស័យបាទខាងអំណាចបាទទឹកដៃចម្លាក់ក្បាច់រចនាជាទម្រង់ក្បាលនាគបាទគឺស្អាតមែនទែនបាទជាជារូបនាគសាងពីភ្លុកមានតែមកគូនេះទេបាទទឹកដៃចម្លាក់ស្អាតបាទគ្មានពីរក្បាច់រចនាក្បាលនេះគឺស្អាតមែនទែនបាទជានិយាយខ្នាយជុកព្រៃបាទជុកផ្នែកបង្ហូរថ្នោបាទមានដុំនឹងពួននៅពីខាងក្នុងនេះបាទគឺដុះច្រើនមែនទែនណាពីពួនដុះពីខាងក្នុងមកផ្នែកបង្ហូរថ្នោហើយមានដុំនឹងពួនទៀតគឺជាប្រភេទកម្របាទផ្នែកសាច់ស្អាតបាទ